Ok, xong xóa cũng cả một cần YouTube của địa page SKhEnglish online YouTube SKhEnglish online một cái này cho mình to từ mê riêng tí 4 ok nào cứ dùng dòngពី this hay là that this ប្រធាននេះ that ប្រធាននោះពួក and នេះគេអត់ប្រើទេក្នុងនេះអូខេតោះតាមដានទៅនេះអរគ្នាអាចយកសិភៅមកកត់បានបើសិនជាចង់ចាស់ក្នុងភាសាអង់គ្លេសយើងរៀនពាក្យងាយដំបូងណាហ្នឹងในក្នុងការដែលរៀនភាសាអង់គ្លេសកុមារនេះគឺមិនមែនចំពោះតែក្មេងៗទេគឺសម្រាប់ចំពោះដល់កម្រិតណានៅក្នុងការចេះដឹងជាភាសាអង់គ្លេសហ្នឹងគឺមានកម្រិតបឋមចង់និយាយអញ្ចឹងណាអូខេនេះយើងអានពាក្យហ្នឹងគឺ elephant គេ elephant ណា elephant សត្វដំរីនោះគឺជាសត្វដំរីមួយក្បាលចង់លេខថា that is an elephant that is an elephant ម្ដងទៀត that is an elephant គេនេះគឺ toy ប្រដាប់ក្មេងលេងអូខេប្រដាប់ក្មេងលេងនេះគេ toy ណានេះគឺជាប្រដាប់ក្មេងលេងមួយចង់លេខថា this is a toy this is a toy lion សត្វតនេះគឺជាសត្វតមួយក្បាលនេះគឺជាសត្វតមួយក្បាល this is a lion this is a lion okay duck សត្វទាអូខេនោះគឺជាសត្វទាមួយក្បាល that is a duck that is a duck bus ឡានក្រុងនេះគឺជាឡានក្រុងមួយគ្រឿងចឹងអង់គ្លេសថា this is a bus this is a bus អូខេនេះគឺ gate របងនោះគឺជារបងអូខេនោះគឺជារបងចឹងលេខអូខេ that is a gate that is a gate អូខេចឹងមេរៀនទី4បានបញ្ចប់ត្រឹមប៉ុណ្ណេះអូខេ thank you ជួបគ្នានៅវីដេអូក្រោយ